រលងមាត់ខៃគួរឲ្យចាំងស្ទាបអង្អែលជាមួយនឹងរូបមន្តលេលេងាយបំផុតសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តលេលេលាបមុខអសរខ្ចីមាត់រលោងនិងគ្មានស្នាមប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺ BB NCC Cream Collagen ពេញប៉ោះចំនួន1កញ្ចប់ BB NCC Cream Collagen ពេញប៉ោះនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងភ្លាមៗមានសុខភាពល្អនិងជួយបិទបាំងស្នាមហើយវាមាន SPF 30គ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺលេលាមុខអូឡេចំនួន1កញ្ចប់អូឡេនឹងជួយផ្ដល់សំណើមដល់ផ្ទៃមុខរបស់បងប្អូនតាមបែបធម្មជាតិបន្ទាប់មកយើងត្រូវការលេលាមុខផនកូរ៉េប្រទាលកន្ទុយក្រពើចំនួន1កញ្ចប់លេលាមុខផនកូរ៉េប្រទាលកន្ទុយក្រពើនឹងជួយបំបត្តិមុនផ្ដល់សំណើមនិងជួយចិញ្ចឹមបំពន់ផ្ទៃមុខរបស់បងប្អូនលេលាពេលថ្ងៃនេះនឹងជួយធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងជាងមុននិងធ្វើឲ្យស្បែកភ្លឺថ្លាក្នុងរយៈពេលតែ1នាទីតែប៉ុណ្ណោះឥឡូវនេះលេលាមុខពេលថ្ងៃរបស់យើងគឺបានរួចរាល់បងប្អូនអាចរក្សាទុកលេនេះហើយប្រើបានយូររហូតដល់ទៅ2ខែសូមលាបលេនេះថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចជារៀងរាល់ព្រឹកឬនៅពេលដែលបងប្អូនចេញទៅក្រៅបងប្អូននឹងទទួលបានផ្ទៃមុខដែលសរលោងម៉ាត់ខៃនិងក្មេងជាងវ័យភ្លាមសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ